សូមស្វាគមន៍មកកាន់ Channel Big Collection KX ថ្ងៃនេះ Channel យើងខ្ញុំមានស្បែកជើងកាយម៉ូដថ្មីបង្ហាញលោកអ្នកស្បែកជើងកាយនេះជាប្រភេទស្បែកជើងកាយកូនក្រមុំពណ៌សំប៉ាញមានត្បូងនៅជុំវិញស្បែកជើងចំពោះត្បូងខាងលើជាប្រភេទត្បូងគ្រីស្តាល់ពណ៌សំប៉ាញផងដែរស្បែកជើងនេះមានកម្ពស់9សង់ទីម៉ែត្រឡើងជាមួយនឹងត្បូងក្របៗនៅជុំវិញស្បែកជើងចាចំពោះត្បូងខាងលើជាប្រភេទត្បូងផ្កាគ្រីស្តាល់ចំពោះស្បែកជើងប្រភេទនេះមានកែង2ប្រភេទមានកែង6សង់ទីម៉ែត្រនិង9សង់ទីម៉ែត្រស្បែកជើងម៉ូតនេះមានទំហំពីលេខ33រហូតដល់លេខ41មាន4ពណ៌មានពណ៌ប្រាក់ឡាយជាមួយនឹងត្បូងគ្រីស្តាល់ពណ៌ប្រាក់ពណ៌សំប៉ាញឡាយជាមួយនឹងត្បូងគ្រីស្តាល់ពណ៌សំប៉ាញនិងពណ៌ប្រាក់ឡាយជាមួយនឹងត្បូងគ្រីស្តាល់ពណ៌ឆើតនិងពណ៌ចុងក្រោយគេគឺពណ៌ក្រហមឡាយជាមួយនឹងត្បូងគ្រីស្តាល់ពណ៌ក្រហមសូមចុច Subscribe និងសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំ